Booster King of Power គុនខ្មែរគូពិសេសទី2ទឹកទី2 បាទទស្សនាការប្រកួតគូពិសេសទី2ទឹកទី2បង្គោលក្រហមបាទខំក្លាពេជ្របង្គោលខៀវរកសុភ័ក្របាទសុទ្ធតែកូនសិស្សបាទគ្រូបង្ហាត់គឺសុទ្ធតែអាដាមដាក់ទៅគ្នាអូយអ្វីដែលសរសើរអ្នកទាំងពីរបាទគឺចិត្តបាទចិត្តពុតណាបាទចិត្តពុតណាក្រហមក៏ចឹងខៀវក៏ចឹងបាទក្លាពេជ្រតស្ដាំឆក់ស្ដាំបានល្អរបស់សុភ័ក្រក៏ក៏ឆក់មួយមួយល្អអ្នកស្ដាំរបស់សុភ័ក្របាទក្លាពេជ្ររៀនតថយបន្តិចបាទការពីទឹកទីតាមទឹកទី2នេះបាទចាំមើលសិនបាទបើសិនជាមានម្ខាងម្ខាងសម្រុកខ្លាំងអាចនឹងម្ខាងទៀតសម្រុកដែរបាទបើថាវាយប្រយោលប្រយោលមួយមួយទេបាទដើរស្ដាំល្អណាស់បាទរបស់សុភ័ក្រឆ្វេងស្ដាំរបស់ក្លាពេជ្រអាចាប់កាច់ដួលហើយឆ្វេងស្ដាំរបស់ក្លាពេជ្រសំផមួយមួយសំផតស្ដាំតស្ដាំកិច្ចថតអីអើយបាទតស្ដាំរបស់សំផអាដល់ជាមកខែបងមកខែទៀតហើយឆ្វេងស្ដាំកែទៀតអូយបាទនិយាយទៅក្លាពេជ្រក៏មានទឹកគាត់វាយបាទដើមទឹកដើមទឹកនេះក៏មិនសូវវាយបាទចូលដល់ពាក់កណ្ដាលទឹកអីបាទទើបគាត់វាយកែដល់ស្ដាំគាត់ជាប់ល្អណាស់បាទកែងរបស់សំភ័ក្រអូយអូយបាទសំភ័ក្រកាត់បានកែងមួយនេះល្អណាស់បាទតែចូលពេញពេញដល់លើបាទមានតែកីឡាករបាទគាត់ដឹងកែងគុកនៅឆ្វេងកែងស្ដាំគុកមួយហើយគាត់មិនត្រូវទេបោះស្ដាំរបស់សំភ័ក្រឡាពេញថាបែរដូចជាស៊ូរៀងល្អជាងបាទអាពីពីទឹកនេះទៅយើងថាបាទគាត់ស៊ូល្អជាងបាទតែបែរទេបាទដើម្បីដល់សុខភាពគាត់ថាតទៀតដល់ស៊ូគាត់ល្អបន្ថែមទៀតគាត់ទៅថាគាត់នៅនៅនៅខាងល្អហើយបាទហើយចូលអូយតែទៀតរបស់ខ្លាពេជ្រអត់ឆ្វេងតាមដៃក្រោមប្រយ័ត្នដៃអូយឆ្វេងស្ដាំរបស់ខ្លាពេជ្រឆ្វេងស្ដាំដៃស្ដាំរបស់ខ្លាពេជ្របាទនោះបាទដឹកមុនវាយសើបងខ្ញុំស្លាប់ឯងបាទដល់ស្ដាំរបស់ខ្លាពេជ្រសុភ័ក្របាទសុភ័ក្រចូលចាប់បាទសុភ័ក្រចាប់អស់ហើយអូយបាទកាត់ចង្វាក់ល្អណាស់បាទកាត់ចង្វាក់ល្អណាស់អាខ្ញុំនៅតែសរសើរហើយលើកទឹកចិត្តបាទបាត់ពិសោធន៍ខ្មែរ10ដងវាយបាទទុកបាត់ហើយគឺបាទអាចតាក់ទីចំណាប់អារម្មណ៍បងប្អូន ចប់ទឹកទី2ចប់ទឹកទី2